ចែករំលែកអ្នកនៅរូបមន្តបណ្ដោះសក់ឲ្យដោះលឿននិងក្រាស់ជាងមុនសក់ជ្រុះគឺជាបញ្ហាទូទៅមួយនៅពេលបច្ចុប្បន្ននេះសក់ត្រូវបានគេចាត់ទុកថាជាទ្រព្យសម្បត្តិមួយរបស់មនុស្សដែលជួយបង្កើនភាពស្រស់ស្អាតការទំពេកឬសក់ស្ដើងគឺជាបញ្ហាដែលមនុស្សជាច្រើនចង់កែឲ្យបានឆាប់តាមដែលអាចធ្វើទៅបានកត្តាមួយចំនួនដែលបណ្ដាលឲ្យសក់ស្ដើងគឺរាងកាយឬអារម្មណ៍ stress ហួសប្រមាណអតុល្យភាពអរម៉ូនកង្វះអាហារូបត្ថម្ភការបំពុលអាឡែស៊ីការប្រើប្រាស់ផលិតផលថែរក្សាសក់ខុសកង្វះការថែរក្សាសក់និងដំណើរពូជប្រសិនម្នាក់មានសក់ស្ដើងមិនចាំបាច់ចំណាយប្រាក់លើការព្យាបាលនិងទិញផលិតផលថ្លៃៗនោះទេមានរូបមន្តធម្មជាតិជាច្រើនមុខដែលអាចជួយឲ្យសក់ក្រាស់និងភ្លឺរលោងខាងក្រោមនេះជារូបមន្ត3យ៉ាងក្នុងការជួយធ្វើឲ្យសក់របស់អ្នកក្រាស់រូបមន្តទី1សុទ្ធការប្រើប្រាស់ប្រូតេអ៊ីនជាទៀងទាត់គឺចាំបាច់ដើម្បីឲ្យសក់រឹងមាំនិងកាន់តែក្រាស់សម្រាប់ការព្យាបាលសក់ដោយប្រើប្រូតេអ៊ីនគ្រឿងផ្សំដ៏ល្អបំផុតគឺសុទ្ធយកសុទ្ធ1ឬ2អាស្រ័យលើប្រវែងសក់របស់អ្នកហើយវាយវាឲ្យបានសពល្អបន្ទាប់មកលាបសុទ្ធលើសក់3របស់អ្នកហើយទុកចោលរយៈពេលប្រហែល30នាទីលាងសក់របស់អ្នកជាមួយទឹកក្តៅឧណ្ហៗនិងប្រើសាប៊ូកក់សក់អ្នកអាចប្រើរូបមន្តប្រូតេអ៊ីននេះ1ឬ2ដងក្នុងមួយសប្តាហ៍ជម្រើសមួយផ្សេងទៀតគឺត្រូវលាយសុខពណ៌លឿងជាមួយនឹងប្រេងដូងមួយស្លាបព្រាបាយនិងទឹក2ស្លាបព្រាបាយប្រើល្បាយនេះដើម្បីម៉ាស្សាស្បែកក្បាលរបស់អ្នកឲ្យពេញសពល្អអនុវត្តរូបមន្តនេះម្ដងក្នុងមួយសប្តាហ៍ដើម្បីរីករាយនឹងសក់ក្រាស់របស់អ្នករូបមន្តទី2ប្រេងអូលីវប្រេងអូលីវក៏នឹងជួយឲ្យសក់របស់អ្នកក្រាស់ផងដែរម៉ាស្សាសក់និងស្បែកក្បាលរបស់អ្នកដោយប្រើប្រេងអូលីវក្តៅហើយទុកវាចោលយ៉ាងហោចណាស់30ទៅ45នាទីលាងជម្រះចេញឲ្យបានស្អាតដោយកក់សក់របស់អ្នកជាមួយនឹងសាប៊ូស្រាលស្រាលអ្នកក៏អាចទុកប្រេងអូលីវនៅលើសក់របស់អ្នកពេញមួយយប់ហើយបន្ទាប់មកកក់សក់របស់អ្នកនៅពេលប្រឹកបន្ទាប់ជម្រើសមួយផ្សេងទៀតគឺត្រូវលាយប្រេងអូលីវជាមួយនឹងទឹកខ្មុំហើយលាបល្បាយនេះនៅលើសក់របស់អ្នកទុកវាចោលយ៉ាងហោចណាស់30នាទីបន្ទាប់មកលាងសម្អាតសក់ប្រើរូបមន្តនេះ1ឬ2ដងក្នុងមួយសប្តាហ៍រូបមន្តទី3ផ្លែបឺរផ្លែបឺរក៏ត្រូវបានគេប្រើដើម្បីទទួលបានសក់ក្រាស់វាផ្ដល់សំណើមនិងធ្វើឲ្យសក់កាន់តែក្រាស់វីតាមីន E ដែលមាននៅក្នុងផ្លែបឺររួមចំណែកដល់សុខភាពសក់ទាំងមូលបំបែកផ្លែបឺរមួយផ្លែផ្លែចេកមួយផ្លែនិងប្រេងអូលីវមួយស្លាបព្រាបាយម៉ាស្សាវាលើស្បែកក្បាលរបស់អ្នកហើយទុកល្បាយនេះលើសក់របស់អ្នកប្រហែល30នាទីដើម្បីឲ្យស្បែកក្បាលស្រូបយកសារធាតុចិញ្ចឹមចុងក្រោយលាងវាចេញហើយកក់សក់ប្រើម៉ាស់អប់សក់នេះម្ដងក្នុងមួយសប្តាហ៍ខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកប្រសិនបើអ្នកចូលចិត្តវីដេអូនេះកុំភ្លេចឲ្យអ្នកដៃម្នាក់មួយផងណាសូមចុច Subscribe ដើម្បីទទួលបានរូបមន្តនិងកន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំអាប់ឡូតវីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត